ស្ដីមកបងប្អូនអរគ្នាបាទនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងបង្ហាញមកបងប្អូនអរគ្នាទាក់ទងនឹងតម្លៃកម្មវិធី VGuard មួយដែលយើងប្រើជាមួយនឹង VPS អូខេឥឡូវកុំឲ្យខាប់ពេលវេលាយូរចូលទៅកាន់ browser ណាមួយដែលយើងប្រើប្រាស់នៅលើ computer របស់យើងប៉ុន្តែជាទូទៅសម្រាប់ខ្ញុំគឺខ្ញុំប្រើជាប្រភេទ Google Chrome អញ្ចឹងខ្ញុំសូមចូលតាមរយៈ Google Chromeដាក់ថា search Google or type a URL អូខេយើងធ្វើការចូល search អរគ្នាមកបាទដល់យើងសរសេរពាក្យថា VGuard អូខេ VGuard អូខេនេះគឺនៅខាងក្រោមនេះហើយដោយសារតែខ្ញុំធ្លាប់ search បាទអញ្ចឹងខ្ញុំសូមធ្វើការ select ទៅលើវាតែបើសិនជាពុកម៉ែបងប្អូនអត់ធ្លាប់ search ទេអាចសរសេរពេញមកបែបហ្នឹងមកបាទឥឡូវខ្ញុំសូមធ្វើការ select យកវាហើយបាទបន្ទាប់ពី select មកដល់បែបនេះគឺពុកម៉ែបងប្អូនក្លែងមកមើលកន្លែងនេះគេដាក់ថា VGuard fast modern secure VPN អូខេ tunnel តែអ្វីដែលយើងត្រូវយកគឺយក installations គឺយើង select ទៅលើ installation ហ្នឹងមកបាទបន្ទាប់ពី select installation ហើយគឺយើងនឹងចូលប្រទាំងបែបនេះហើយអ្វីដែលយើងត្រូវធ្វើការ download ឬក៏យកមកប្រើប្រាស់គឺនៅលើ Windows អញ្ចឹងយើងសូម download ដែលគេដាក់ថា download Windows installer អញ្ចឹងយើងធ្វើការ select ទៅលើវាមកបាទដោយសារតែខ្ញុំធ្លាប់ download ម្ដងហើយអញ្ចឹងវា load ទាំងបែបនេះតែបាទបើសិនបើពុកម៉ែបងប្អូនអត់ធ្លាប់ download កម្មវិធីនឹងមកទេគឺនៅពេលដែលពុកម៉ែបងប្អូន select ទៅលើផ្ទាំង download Windows installer គឺវានឹង load ផ្ទាំងបែបនេះមកហើយគឺយើងចុច start download មកតែបើខ្ញុំធ្លាប់ download ពីមុនមកធ្លាប់ទាញវាយកមកប្រើប្រាស់ពីមុនមកគឺវានឹង load ផ្ទាំងដូចអាមុនដោយសារតែខ្ញុំមានកម្មវិធីនឹងនៅក្នុង computer របស់ខ្ញុំបាទឥឡូវនេះខ្ញុំធ្វើការ replace វាដោយសារតែខ្ញុំធ្វើការបង្ហាញរបស់បងប្អូនគ្នាបាទបន្ទាប់ពីយើង select អាកន្លែង download Windows installer មកវានឹង load ផ្ទាំងបែបនេះគឺយើងចុច start download ខាងក្រោមនេះបាទយើងអាចធ្វើការជ្រើសរើស save ទៅដាក់នៅកន្លែង folder ណាមួយរបស់យើងបានគឺកន្លែង category នេះបាទកន្លែង category នេះគឺអាចធ្វើការដាក់បានប៉ុន្តែខ្ញុំអត់ទេខ្ញុំសូមដាក់ programs អូខេអញ្ចឹងខ្ញុំសូមធ្វើការ select clear download នេះបាទវាកំពុងតែដំណើរការនៅលើការ download ហើយបាទហើយបងប្អូនបានទស្សនាវីដេអូមួយនេះហើយបាទសូមជួយចុច subscribe ចុច like ចុច share ហើយនឹងដាក់សញ្ញាកណ្ដឹងផងហើយនឹងចូលទៅ follow Facebook page របស់យើងខ្ញុំផងបាទនេះគឺជា Facebook page របស់ខ្ញុំផ្ទាល់បាទអញ្ចឹងបងប្អូនអាចចូលទៅធ្វើការ follow ហើយនឹងចុច like បានឬក៏ចុច share បានបាទអូខេយើងចូលមើលទាំងអស់គ្នាមកខ្ញុំសូមចូលតាមនេះអូខេចូល this PC ចូល line download ចូល line program អូខេនេះគឺពេញហើយបាទអញ្ចឹងខ្ញុំសូមធ្វើការ cut វាចេញមក cut វាបាទនេះគឺជា folder មួយដែលខ្ញុំត្រូវដាក់ file VGuard ហ្នឹងអូខេខ្ញុំបង្កើតវាដើម្បីដាក់ងាយស្រួលមើលកុំឲ្យច្រឡំគ្នាបាទខ្ញុំ paste ចូលមកតោះមកខ្ញុំចុច double click ក៏បានចុច open ក៏បានខ្ញុំចុច open មក right click ហើយចុច open ក៏បានឬក៏ double click ក៏បានប៉ុន្តែខ្ញុំជាទូទៅខ្ញុំចូលចិត្តចុច right click ទៅលើវា select វាហើយចុច right click ចុច open បាទនេះគឺវា load មកហើយគឺចុចថា yesបាទកន្លែងនេះគឺវាឲ្យយើង import file អញ្ចឹងខ្ញុំធ្វើការចូលតាមរយៈ add ethanol ខ្ញុំ select ethanol បន្ទាប់មកខ្ញុំចូលរក file VPS របស់ខ្ញុំដែលខ្ញុំត្រូវដាក់ចូលបាទគឺខ្ញុំចូលទៅ this PC ហើយបន្ទាប់មកចូល desktop អូខេ desktop បន្ទាប់មកខ្ញុំមក file មួយបាទនេះគឺ folder ដែលដាក់ថា VPS file ខ្ញុំធ្វើការ select ទៅលើវាខ្ញុំ select ទៅលើ file ហ្នឹងអូខេបន្ទាប់មកខ្ញុំចុចថា open បាទបន្ទាប់ពីយើង add tunnel ហើយគឺយើងចុច edit មកបន្ទាប់មកចុចពាក្យថា save នេះមកបាទនេះហើយគឺរដ្ឋរបស់ខ្ញុំគឺនៅ Seattle Washington នៅរដ្ឋ Washington សហរដ្ឋអាមេរិកបាទបន្ទាប់មកគឺយើងចុចពាក្យថា active នេះមកបន្ទាប់ពីចុច save ចុចហើយគឺយើងចុច active នេះមកអញ្ចឹងវាចាប់ផ្ដើម load សញ្ញា status active បាទឥឡូវយើងធ្វើការ test មើលតើវាចាប់ IP ត្រូវអត់អូខេឥឡូវយើងធ្វើការចូលមកកាន់ Google Chrome ម្ដងទៀតមកគឺយើងធ្វើការ select ទៅលើ Google Chrome ហ្នឹងមកបាទអូខេឥឡូវយើងធ្វើការ test ទៅលើ viewer ជាមួយវាចាប់ IP ត្រូវអត់អូខេយើងធ្វើការសរសេរមក viewer អូខេ viewer.net នេះគឺ viewer.net យើងធ្វើការ select ទៅលើវាមកបាទបន្តមកគឺយើង select ទៅលើ my IP មកគឺយើងធ្វើការ search my IP ហ្នឹងមកឬក៏យើង select ទៅលើ viewer ខាងលើក៏បានអញ្ចឹងខ្ញុំសូមធ្វើការ select យកអាកន្លែង viewer ខាងលើអូខេ select ទៅលើបាញ់មកមើលវាចាប់ទីតាំងត្រូវអត់បាទឥឡូវកំពុងតែចាប់ IP address ហើយបាទនេះគឺ my IP address ហើយនេះមិនមែនភាសាអង់គ្លេសទេអញ្ចឹងយើងពិបាកមើលណាគឺយើងត្រូវការបើកមុខងារមួយទៀត Google Translate នេះបាទគឺយើងធ្វើការបើកវាមកហើយយើងធ្វើការ translate this page គឺយើង select ទៅលើវាបាទនេះគឺទីតាំងគឺនៅ Seattle USA បាទគឺទីតាំងគឺវាចាប់ត្រូវហើយបាទអញ្ចឹងយើងអាចធ្វើការចេញមកវិញមកបាទហើយបើសិនជាយើងចង់ឈប់ប្រើឬក៏យើងចង់បិទវាក៏បានដែរនៅពេលដែលយើងឈប់ចាប់ទីតាំងឬក៏ឈប់ប្រើវាដើម្បីចាប់ទីតាំងគឺយើងចុច select ទៅលើពាក្យមួយនេះគេដាក់ថា deactivate គឺ select ទៅលើវាមកតែនៅពេលដែលយើងចង់បើកវាម្ដងទៀតគឺយើងចុច activate មកបាទ
nó phải đểយើងចុច deactivate គឺទីតាំងរបស់យើងគឺវាឡើងចាប់ទៅអាមេរិកនឹងទៀតហើយ okay ឥឡូវយើងចូលទៅមើលទាំងអស់គ្នាមកយើង select deactivate មកហើយយើងចូលទៅមើលទីតាំងរបស់យើងម្ដងទៀត IP របស់យើងម្ដងទៀតគឺយើង select ទៅលើ Google Chrome នឹងម្ដងទៀតមកបាទចូលម្ដងនេះគឺយើងវាយ URL គឺយើង search ថា URL មកហើយយើង select ទៅលើវាមកតមកយកមក IP បាទនេះ គឺវាចាប់ទីតាំងមកប្រទេសកម្ពុជាយើងដោយសារតែយើង deactive VPS បាទគឺងាយទេបាទអូខេបន្ទាប់ពីយើងធ្វើការសាកល្បងចាប់ location បានត្រឹមត្រូវហើយចាប់ត្រូវហើយអត់មានអីខុសទេឥឡូវនេះគឺយើងធ្វើការ pin វាដើម្បីធ្វើវាឲ្យទៅជា shortcut ដើម្បីងាយស្រួលក្នុងការប្រើប្រាស់ឬក៏ងាយស្រួលក្នុងការចេញចូលប្រើវាបាទអូខេឥឡូវនេះយើងធ្វើការ select ទៅលើវាហើយយើងចុច right click មកបាទបន្ទាប់មកយើងយកពាក្យថា run as administrator បាទបន្ទាប់មកចុចពាក្យថា yes ហើយកន្លែងនេះគឺយើងចុចបិទបន្តិចសិនមកបិទវាសិនមកបាទបន្ទាប់មកគឺយើងដាក់មកឲ្យចំមកកន្លែង Vigan ហ្នឹងមកហើយយើងចុច right click មកបាទបន្ទាប់មកយើងចុច pin to taskbar អូខេយើង select ទៅលើវាមកអូខេយើង pin រួចរាល់អញ្ចឹងវានឹងស្ថិតនៅលើអេក្រង់កុំព្យូទ័ររបស់យើងហើយបាទយើងធ្វើការខ្វែងចោលមកបាទនេះហើយគឺវានៅជាប់លើអេក្រង់កុំព្យូទ័ររបស់យើងអញ្ចឹងយើងអត់មានអីពិបាកចូលទេយើងគ្រាន់តែ select ទៅលើវាទៅគឺចូលបានហើយយើងចង់active ឬក៏ deactive គឺអាស្រ័យទៅលើយើងទេបាទហើយបងប្អូនបានទស្សនាវីដេអូមួយនេះបាទសូមជួយចុច subscribe ចុច like និងចុច share ផងហើយចុចចូលទៅ follow Facebook page របស់យើងខ្ញុំផងនៅពេលដែលយើងខ្ញុំមានអ្វីដែលថ្មីអ្វីដែលប្លែកគឺខាងយើងខ្ញុំនឹងចែកតែបាទសម្រាប់បងប្អូនដែលមានបំណងចង់បើកកាហ្វេ admin អាចធ្វើការបើកកាហ្វេតាមរយៈ AVA និង AC Leader របស់ admin បានបាទសូមអរគុណជួបខ្ញុំបាទនៅវីដេអូក្រោយៗទៀត Thanks for watching. Subscribe for more.